ចិត្តសាស្ត្រចំនួន40បង្ហាញពីរបៀបទីចិត្តមនុស្សតាមរយៈការឆ្លើយតបនឹងពាក្យសរសើរមួយនៅពេលដែលគេសរសើរហើយមនុស្សម្នាក់នោះញញឹមតិចតិចហើយតបដោយពាក្យថាអរគុណដោយក្តីសុភាពនោះបញ្ជាក់ថាគាត់គឺជាមនុស្សដែលមានលំនឹងផ្លូវចិត្តនិងស្គាល់ពីតម្លៃខ្លួនឯងយ៉ាងច្បាស់នេះគឺបង្ហាញពីអាកប្បកិរិយារបស់មនុស្សដែលមានភាពចាស់ទុំខាងផ្លូវចិត្តនៅពេលដែលទទួលបានការសរសើរពីអ្នកដទៃតាមផ្លូវចិត្តវិទ្យាមនុស្សប្រភេទនេះមិនត្រូវការទទួលស្គាល់ពីអ្នកដទៃដើម្បីបំផោងភាពអស្ចារ្យរបស់ខ្លួនពួកគេឡើយពួកគេមានតុល្យភាពរវាងការដឹងគុណចំពោះអ្នកដែលផ្ដល់ការសរសើរនិងការរក្សាភាពរាបសារនឹងការដាក់ខ្លួនរបស់ពួកគេឧទាហរណ៍នៅពេលដែលអ្នកសរសើរមិត្តម្នាក់ថាធ្វើការបានល្អគាត់គ្រាន់តែញញឹមហើយតបដោយពាក្យថាអរគុណដោយមិនមានអំណួតបន្ថែមទង្វើនេះបញ្ជាក់ថាគាត់បានដឹងពីសមត្ថភាពរបស់ខ្លួនឯងតាំងពីមុនពេលដែលអ្នកសរសើរមកម្ល៉េះការជួបមនុស្សបែបនេះគឺជារឿងដ៏ល្អបំផុតព្រោះពួកគេតែងតែមានភាពស្មោះត្រង់និងមិនងាយធ្លាក់ចូលទៅក្នុងភាពក្រអឺតក្រទមឡើយអ្នកអាចទុកចិត្តពួកគេបានក្នុងការធ្វើការងារជាក្រុមព្រោះពួកគេផ្ដោតទៅលើលទ្ធផលជាមុខមាត់2បើគេសរសើរហើយមនុស្សម្នាក់ប្រញាប់បដិសេធពាក្យសរសើរវិញភ្លាមនោះបញ្ជាក់ថាគាត់តែងតែមើលស្រាលពីសមត្ថភាពរបស់ខ្លួនឯងនិងខ្វះភាពជឿជាក់លើខ្លួនឯងនេះគឺជាអាចកំបាំងផ្លូវចិត្តរបស់មនុស្សដែលមានបញ្ហាក្នុងការទទួលស្គាល់ភាពអស្ចារ្យរបស់ខ្លួនឯងតាមទ្រឹស្ដីចិត្តសាស្ត្រពួកគេតែងតែមានអារម្មណ៍ថាខ្លួនឯងមិនស័ក្តិសមនឹងទទួលបានការសរសើរពីអ្នកដទៃឡើយផ្នត់គំនិតនេះច្រើនតែកើតចេញពីការដាក់សម្ពាធលើខ្លួនឯងខ្លាំងពេកឬធ្លាក់ចូលទៅក្នុងការទទួលរងពាក្យរិះគន់ពីអ្នកដទៃនៅក្នុងអតីតកាលខ្លាំងពេកឧទាហរណ៍នៅពេលដែលអ្នកសរសើរមិត្តម្នាក់ថាស្លៀកពាក់ស្អាតគាត់បែរជាប្រញាប់តវិញថាមិនស្អាតទេអានេះចាស់ណាស់ទៅហើយការតបបដិសេធភ្លាមបែបនេះវាបញ្ជាក់ថាគាត់កំពុងតែការពារខ្លួនឯងពីការរំពឹងទុកខ្ពស់របស់អ្នកដទៃមកលើរូបគាត់មនុស្សទូទៅអាចនឹងយល់ច្រឡំថាគាត់ជាមនុស្សដាក់ខ្លួនប៉ុន្តែតាមពិតទៅគាត់កំពុងតែលាក់បាំងភាពភ័យខ្លាចពីខាងក្នុងចិត្តរបស់គាត់នៅពេលដែលធ្វើការជាមួយមនុស្សប្រភេទនេះអ្នកគួរតែផ្ដល់កម្លាំងចិត្តឲ្យពួកគាត់ឲ្យបានញឹកញាប់ជាជាងការសរសើរពីសម្បកកាយខាងក្រៅហើយការរៀនទទួលយកពាក្យសរសើរគឺជាជំហានដំបូងសម្រាប់ពួកគេក្នុងការកសាងទំនុកចិត្តឡើងវិញ3នៅពេលដែលអ្នកសរសើរហើយបើមនុស្សម្នាក់នោះសរសើរត្រឡប់មកអ្នកវិញភ្លាមនោះបញ្ជាក់ថាគាត់ជាមនុស្សមិនចង់ជំពាក់គុណឬក៏ចង់ផ្គប់ចិត្តទៅកាន់អ្នកដទៃឥរិយាបថនេះឆ្លុះបញ្ចាំងពីលក្ខណៈរបស់មនុស្សមិនសូវមានផាសុកភាពក្នុងការទទួលយកចំណាប់អារម្មណ៍មកលើខ្លួនឯងតែម្នាក់នោះទេក្នុងន័យចិត្តសាស្ត្រពួកគេបានចាត់ទុកការសរសើរដូចជាបំណុលដែលត្រូវសងវិញភ្លាមដើម្បីរក្សាភាពស្មើគ្នាទៅវិញទៅមកពួកគេតែងតែខ្វល់ខ្វាយពីអារម្មណ៍អ្នកដទៃជាជាងការផ្ដល់តម្លៃទៅលើស្នាដៃរបស់ខ្លួនឯងឧទាហរណ៍នៅពេលដែលអ្នកប្រាប់ថាគាត់ឆ្លាតណាស់គាត់តបមកវិញភ្លាមថាអ្នកក៏ឆ្លាតដូចគ្នាការឆ្លើយតបបែបនេះវាបង្ហាញថាគាត់ចង់បង្វែរចំណាប់អារម្មណ៍ចេញពីខ្លួនឯងឲ្យបានលឿនបំផុតអ្នកដទៃអាចមើលឃើញថាគាត់ជាមនុស្សរួសរាយប៉ុន្តែជួនកាលវាអាចខ្វះភាពស្មោះត្រង់ប្រសិនបើការសរសើរតបវិញនោះវាគ្រាន់តែជាការបាំងមុខដើម្បីទំនាក់ទំនងឲ្យមានប្រសិទ្ធភាពជាមួយពួកគេអ្នកគួរតែប្រកាសថាអ្នកពិតជាមានចេតនាសរសើរពួកគេដោយស្មោះត្រង់ចេញពីចិត្តពិតមែន4នៅពេលដែលទទួលបានការសរសើរបើមនុស្សម្នាក់នោះតបវិញដោយនិយាយថាខ្ញុំដឹងតើដោយឥរិយាបថហ្មត់ចត់នោះបញ្ជាក់ថាគាត់ជាមនុស្សដែលមានអំនួតនិងស្រឡាញ់ខ្លួនឯងជ្រុលអ្នកចិត្តសាស្ត្រចាត់ទុកថាការឆ្លើយតបបែបនេះគឺជាសញ្ញានៃមនុស្សដែលគិតថាពិភពលោកកំពុងតែវិលជុំវិញខ្លួនរបស់ពួកគេជឿជាក់ថាការសរសើររបស់អ្នកគឺគ្រាន់តែជាការបញ្ជាក់ពីអ្វីដែលពួកគេដឹងច្បាស់រួចទៅហើយប៉ុណ្ណោះជាឧទាហរណ៍នៅពេលដែលអ្នកសរសើរមិត្តរួមការងារថាគម្រោងរបស់អ្នកល្អណាស់គាត់បែរជាតបវិញទាំងក្រអឺតក្រទមថាគាត់ដឹងរឿងនេះតាំងពីយូរមកហើយទង្វើនេះវាបង្ហាញថាគាត់មិនបានឲ្យតម្លៃទៅលើទឹកចិត្តរបស់អ្នកដែលខំសរសើរគាត់នោះឡើយមនុស្សជុំវិញខ្លួនច្រើនតែមានអារម្មណ៍ធុញទ្រាន់ឬស្អប់ខ្ពើមចំពោះអាកប្បកិរិយាដែលខ្វះការគោរពបែបនេះនៅក្នុងការរស់នៅជាមួយមនុស្សប្រភេទនេះអ្នកមិនគួរសរសើរពួកគេញឹកញាប់ពេកទេព្រោះវានឹងរឹតតែបំពងអំនួតរបស់ពួកគេថែមទៀត
ហើយអំនួតហួសហេតុដែលបង្ហាញតាមរយៈការឆ្លើយតបនេះវាគឺជាឧបសគ្គដ៏ធំនៅក្នុងការកសាងទំនាក់ទំនងល្អជាមួយនឹងអ្នកដទៃ 5. ពេលគេសរសើរបើមនុស្សម្នាក់ទៀតទម្លាក់ស្នាដៃទៅឲ្យក្រុមការងារនោះបញ្ជាក់ថាគាត់គឺជាមេដឹកនាំដ៏ល្អពិតប្រាកដនិងមានចិត្តដ៏ទូលាយសម្ដីនេះគឺរំលេចចេញពីលក្ខណៈសម្បត្តិដ៏កម្ររបស់បុគ្គលដែលមានសក្តានុពលជាអ្នកដឹកនាំនិងចេះឲ្យតម្លៃទៅលើការសហការតាមទស្សនៈចិត្តសាស្ត្រមនុស្សនេះមានទំនុកចិត្តខ្ពស់ទើបហ៊ានចែករំលែកភាពជោគជ័យជាមួយនឹងមនុស្សជុំវិញខ្លួនដោយមិនខ្លាចបាត់បង់មុខមាត់ពួកគេយល់ច្បាស់ថាភាពជោគជ័យដ៏អស្ចារ្យមិនអាចកើតឡើងដោយកម្លាំងមនុស្សតែម្នាក់នោះទេជាឧទាហរណ៍នៅពេលដែលចៅហ្វាយនាយសរសើរប្រធានក្រុមថារៀបចំកម្មវិធីបានល្អគាត់តបវិញថានេះគឺជាញើសឈាមរបស់សមាជិកក្រុមទាំងមូលការឆ្លើយតបបែបនេះមិនត្រឹមតែបង្ហាញពីភាពរាបសារនៃការដាក់ខ្លួនប៉ុណ្ណោះទេវាថែមទាំងជួយលើកទឹកចិត្តឲ្យអ្នកក្រោមបង្គាប់ឲ្យកាន់តែខិតខំប្រឹងប្រែងបន្តទៀតមនុស្សទូទៅតែងតែគោរពស្រឡាញ់និងសុខចិត្តលះបង់ដើម្បីដើរតាមមេដឹកនាំដែលមានចិត្តទូលាយបែបនេះប្រសិនបើអ្នកមានមិត្តភ័ក្តិឬមេកើយដែលមានចរិតបែបនេះអ្នកគួរតែក្តោបក្តាប់ឱកាសរៀនសូត្រពីពួកគេឲ្យបានច្រើន 6. នៅពេលដែលគេសរសើរបើមនុស្សម្នាក់អៀនរហូតដល់មុខក្រហមនោះបញ្ជាក់ថាគាត់គឺជាមនុស្សស្លូតបូតនិងកម្រទទួលបានការសរសើរពីមុនណាស់ផ្នែកចិត្តសាស្ត្រការប្រែមុខមាត់ទៅជាក្រហមនោះគឺជាការឆ្លើយតបដោយស្វ័យប្រវត្តិនៃប្រព័ន្ធប្រស័យប្រសាទនៅពេលដែលពួកគេមានអារម្មណ៍រំភើបខ្លាំងពួកគេច្រើនតែជាមនុស្សរស់នៅដោយភាពសាមញ្ញនិងមិនសូវជាចំណុចកណ្ដាលនៃការចាប់អារម្មណ៍នៅក្នុងសង្គមឡើយជាឧទាហរណ៍នៅពេលដែលអ្នកសរសើរសិស្សម្នាក់ដែលតែងតែស្ងៀមស្ងាត់ថាគាត់គឺមានគំនិតល្អគាត់ក៏ស្រាប់តែអោនមុខចុះដោយក្តីអៀនខ្មាស់សកម្មភាពនេះវាបង្ហាញយ៉ាងច្បាស់ថាពាក្យសម្ដីរបស់អ្នកបានប៉ះទង្គិចអារម្មណ៍របស់គាត់យ៉ាងជ្រាលជ្រៅនិងជាផលវិជ្ជមានខ្លាំងណាស់មនុស្សដែលអៀនបែបនេះច្រើនតែជាមនុស្សដែលមានចិត្តស្មោះត្រង់ខ្ពស់និងមិនសូវចេះប្រើល្បិចកលនៅក្នុងទំនាក់ទំនងឡើយដើម្បីធ្វើឲ្យពួកគេកាន់តែមានភាពស្និទ្ធស្នាលអ្នកគួរតែផ្ដល់ស្នាមញញឹមនិងនិយាយលេងសើចតិចៗដើម្បីកាត់បន្ថយភាពតានតឹងរបស់គាត់ 7. នៅពេលដែលគេសរសើរបើសិនជាមនុស្សម្នាក់សួរត្រឡប់មកវិញថាតើមែនទេនេះគឺបញ្ជាក់ថាគាត់គឺជាមនុស្សដែលមានវិបត្តិនៃទំនុកចិត្តនិងពិបាកជឿជាក់ទៅលើអ្នកដទៃនេះគឺបង្ហាញពីគំនិតសង្ស័យរបស់មនុស្សដែលតែងតែមានការប្រុងប្រយ័ត្នខ្ពស់ចំពោះពាក្យសម្ដីផ្អែមល្ហែមរបស់អ្នកដទៃចិត្តវិទ្យាបានបង្ហាញថាការសួរត្រឡប់បែបនេះវាបញ្ជាក់ថាពួកគេធ្លាប់មានរបួសផ្លូវចិត្តដោយសារតែការកុហកឬការបោកប្រាស់នៅក្នុងអតីតកាលពួកគេតែងតែគិតថាគ្រប់ការសរសើរទាំងអស់សុទ្ធតែមានការលាក់បាំងនៅចេតនាអាក្រក់ឬផលប្រយោជន៍អ្វីមួយនៅពីក្រោយឧទាហរណ៍នៅពេលដែលអ្នកសរសើរមិត្តស្រីថាថ្ងៃនេះនាងស្រស់ស្អាតណាស់នាងបែរជាសួរវិញថាអ្នកចង់បានអ្វីពីនាងវិញមែនទេទើបនិយាយបែបនេះការតបបែបនេះវាបង្ហាញថានាងត្រូវការបញ្ជាក់បន្ថែមដើម្បីឲ្យប្រកាសថាអ្នកនិយាយដោយស្មោះត្រង់ពិតប្រាកដអ្នកដែលនៅក្បែរមនុស្សប្រភេទនេះអាចនឹងមានអារម្មណ៍ហត់នឿយបន្តិចព្រោះត្រូវចំណាយពេលច្រើនដើម្បីបញ្ជាក់ពីភាពស្មោះត្រង់របស់ខ្លួនដំណោះស្រាយដ៏ល្អបំផុតគឺការបង្ហាញតាមរយៈទង្វើដោយផ្ទាល់ឲ្យបានច្រើនជាងការប្រើតែពាក្យសម្ដីដូច្នេះការសង្ស័យទៅលើពាក្យសរសើរវាគឺជារបាំងការពារខ្លួនរបស់មនុស្សដែលធ្លាប់ឈឺចាប់ដោយសារតែការទុកចិត្តខុស 8. ពេលគេសរសើរបើមនុស្សម្នាក់រកលេសយកចំណុចខ្សោយរបស់ខ្លួនឯងមកបង្ហាញនោះបញ្ជាក់ថាគាត់គឺជាមនុស្សដែលទាមទារភាពល្អឥតខ្ចោះខ្លាំងពេកតាមការវិភាគបែបចិត្តសាស្ត្រគេតែងតែផ្ដោតលើចំណុចដែលខ្វះខាត 1% ជាជាងការសាទរនៅភាពជោគជ័យ 99% ពួកគេមានស្តង់ដារផ្ទាល់ខ្លួនដ៏ខ្ពស់ដែលធ្វើឲ្យពួកគេមិនហ៊ានទទួលយកការសរសើរបើការងារនោះមិនទាន់ល្អឥតខ្ចោះទេជាឧទាហរណ៍នៅពេលដែលអ្នកសរសើរថាគំនូររបស់គាត់ស្អាតណាស់គាត់បែរជាចង្អុលបង្ហាញពីកំហុសតូចមួយនៅជ្រុងម្ខាងដែលគ្មាននរណាមើលឃើញទៅវិញទង្វើនេះសបញ្ជាក់ថាគាត់កំពុងរស់នៅក្រោមសម្ពាធដែលខ្លួនឯងបានបង្កើតឡើងដោយមិនដឹងខ្លួនការរស់នៅក្បែរមនុស្សដែលទាមទារភាពល្អឥតខ្ចោះគឺអាចជួយឲ្យអ្នករីកចម្រើនបានប៉ុន្តែក៏អាចធ្វើឲ្យអ្នកមានអារម្មណ៍តានតឹងផងដែរអ្នកគួរតែបង្រៀនពួកគេឲ្យចេះអបអរសាទរចំពោះជោគជ័យតូចៗដើម្បីកាត់បន្ថយភាពតានតឹងនៅក្នុងផ្លូវចិត្តរបស់ពួកគេ 9. ពេលគេសរសើរបើមនុស្សម្នាក់រំភើបហួសហេតុនិងលោតកញ្ឆេងនោះបញ្ជាក់ថាគាត់គឺជាមនុស្សដែលស្រេកឃ្លានការយកចិត្តទុកដាក់ពីសង្គមនេះបង្ហាញពីអាការៈរបស់មនុស្សដែលមានភាព
ឯកោខាងផ្លូវចិត្តនិងត្រូវការការទទួលស្គាល់ពីអ្នកដទៃយ៉ាងខ្លាំងតាមក្បួនចិត្តសាស្ត្រក្តីរំភើបដែលបញ្ចេញមកខាងក្រៅហួសកម្រិតបែបនេះវាគឺជាការប៉ះប៉ូវនៅភាពខ្វះខាតនៃភាពកក់ក្ដៅនៅក្នុងជីវិតប្រចាំថ្ងៃរបស់ពួកគេចាត់ទុកពាក្យសរសើរប្រៀបបីដូចជាដំណក់ទឹកភ្លៀងដែលធ្លាក់មកលើផែនដីដែលកំពុងតែក្រៀមក្រោះអស់រយៈពេលយ៉ាងយូរជាឧទាហរណ៍នៅពេលដែលអ្នកសរសើរនរណាម្នាក់នៅលើបណ្ដាញសង្គមគាត់បែរជាថតអេក្រង់យកការសរសើររបស់អ្នកនោះទៅបង្ហោះអួតប្រាប់មនុស្សរាប់រយនាក់ទៀតភ្លាមសកម្មភាពនេះវាបង្ហាញច្បាស់ថាគាត់ចង់ប្រើប្រាស់ការសរសើររបស់អ្នកដើម្បីទាក់ទាញចំណាប់អារម្មណ៍ពីមនុស្សកាន់តែច្រើនមនុស្សប្រភេទនេះងាយនឹងរងឥទ្ធិពលពីមជ្ឈដ្ឋានខាងក្រៅទាំងក្នុងផ្លូវវិជ្ជមាននិងផ្លូវអវិជ្ជមានបើអ្នកជាមិត្តភក្តិពួកគេអ្នកគួរតែផ្ដល់តម្លៃទៅដល់ពួកគាត់ឲ្យបានច្រើនដើម្បីឲ្យគាត់មានអារម្មណ៍ថាខ្លួនឯងមានតម្លៃមិនចាំបាច់ប្រឹងប្រែងទាមទារនោះទេហើយជារួមមកការរំភើបហួសហេតុនេះវាគឺជាសញ្ញាព្រមានពីភាពទន់ខ្សោយខាងផ្លូវចិត្តដែលលាក់ខ្លួននៅពីក្រោយស្នាមញញឹម10នៅពេលដែលគេសរសើរបើមនុស្សម្នាក់ធ្វើប្រងើយកន្តើយដាក់ពាក្យសរសើរនោះវាបញ្ជាក់ថាគាត់មើលងាយអ្នកឬគិតថាខ្លួនឯងនៅមានកម្រិតខ្ពស់ជាងការសរសើរនោះនេះគឺពិពណ៌នាអំពីអាកប្បកិរិយាដ៏ត្រជាក់ស្រេបរបស់មនុស្សដែលមានភាពក្រអឺតក្រទមដែលកំពុងតែលាក់មុខនៅក្នុងសង្គមតាមការវិភាគបែបចិត្តសាស្ត្រភាពប្រងើយកន្តើយនៃពាក្យសរសើរនេះគឺជាអាវុធផ្លូវចិត្តមួយដែលគេប្រើដើម្បីបន្ថោចតម្លៃរបស់អ្នកដែលកំពុងសរសើរពួកគេគិតថាការសរសើរពីមនុស្សដែលមានឋានៈឬសមត្ថភាពទាបជាងខ្លួនគឺជារឿងដែលមិនស័ក្តិសមនឹងទទួលបានការចាប់អារម្មណ៍ឡើយជាឧទាហរណ៍ជាក់ស្ដែងនៅពេលដែលអ្នកសរសើរមេដឹកនាំថារៀបចំផែនការបានល្អគាត់គ្រាន់តែងក់ក្បាលហើយដើរចេញដោយមិនខ្ចីនិយាយអ្វីមួយម៉ាត់ទង្វើនេះវាបង្ហាញពីភាពមិនអោយតម្លៃនិងការមើលងាយទឹកចិត្តរបស់អ្នកដទៃយ៉ាងច្បាស់ក្រឡែតការព្យាយាមយកចិត្តមនុស្សប្រភេទនេះគឺជារឿងឥតប្រយោជន៍ទេព្រោះពួកគេមិនងាយបើកចិត្តទទួលយកនរណាម្នាក់ឡើយអ្នកគួរតែរក្សាគម្លាតនិងការប្រស្រ័យទាក់ទងតែក្នុងកិច្ចការណាដែលចាំបាច់បានហើយដើម្បីជៀសវាងការឈឺចាប់ផ្លូវចិត្តដោយសារតែពួកគេនៅពេលក្រោយ11នៅពេលដែលគេសរសើរបើមនុស្សម្នាក់ទៀតប្រើប្រាស់ការពោលសរសើរនោះដើម្បីសុំជំនួយបន្តនោះបញ្ជាក់ថាគាត់គឺជាមនុស្សឆ្លៀសវៃតែពោពេញទៅដោយល្បិចកលនេះគឺជាការលាតត្រដាងពីកលល្បិចរបស់បុគ្គលដែលពូកែទាញយកផលប្រយោជន៍ពីចំណុចខ្សោយរបស់អ្នកដទៃតាមរយៈការសរសើរតាមផ្លូវចិត្តវិទ្យាពួកគេចាត់ទុកការសរសើររបស់អ្នកគឺជាឱកាសនៅក្នុងការបង្កើតកាតព្វកិច្ចឲ្យអ្នកជួយពួកគេតបស្នងវិញភ្លាមពួកគេមានភាពប៉ិនប្រសប់នៅក្នុងការបង្វែរស្ថានភាពដែលគួរឲ្យរំភើបទៅជាអន្ទាក់ដើម្បីបម្រើគោលដៅនៃផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេជាឧទាហរណ៍នៅពេលដែលអ្នកសរសើរគាត់ថាពូកែខាងរចនាម៉ូដគាត់តបវិញភ្លាមថាអរគុណហើយក៏បន្តនិយាយថាចុះតើអ្នកអាចជួយរចនារូបនេះឲ្យគាត់មួយទៀតបានទេព្រោះគាត់ត្រូវរវល់ធ្វើកិច្ចការងារផ្សេងការឆ្លើយតបភ្លាមបែបនេះវាបង្ហាញយ៉ាងច្បាស់ថាគាត់មានចេតនាទាញយកកម្លាំងញើសឈាមរបស់អ្នកភ្លាមក្រោយពេលដែលអ្នកសរសើរគាត់មនុស្សប្រភេទនេះអាចនឹងក្លាយជាបញ្ហាធំប្រសិនបើអ្នកជាមនុស្សស្លូតបូតនិងមិនចេះបដិសេធចំពោះអ្នកដទៃវិធីសាស្ត្រទប់ទល់គឺអ្នកត្រូវតែចេះសរសើរតែកុំភ្លេចរក្សាជំហររឹងមាំនៅក្នុងការបដិសេធនៃសំណើដែលហួសហេតុផងដែរ12នៅពេលដែលគេសរសើរបើមនុស្សម្នាក់ទៀតឆ្លើយតបថាមកពីខ្ញុំសំណាងទេនោះបញ្ជាក់ថាគាត់ជាមនុស្សខ្វះការជឿជាក់ទៅលើការប្រឹងប្រែងរបស់ខ្លួនឯងនេះវាបង្ហាញពីផ្នត់គំនិតរបស់បុគ្គលដែលតែងតែផ្ញើវាសនាទៅលើកត្តាខាងក្រៅជាជាងការជឿជាក់លើសមត្ថភាពពីខាងក្នុងខ្លួនរបស់ពួកគេតាមទ្រឹស្ដីចិត្តសាស្ត្រមនុស្សនេះមានទីតាំងគ្រប់គ្រងផ្លូវចិត្តនៅខាងក្រៅដោយជឿជាក់ថាភាពជោគជ័យកើតចេញពីព្រហ្មលិខិតជាជាងការខិតខំពួកគេមិនហ៊ានទទួលយក credit ចំពោះភាពជោគជ័យទេព្រោះខ្លាចថ្ងៃក្រោយមិនអាចធ្វើបានល្អដូចមុនប្រសិនបើសំណាងរត់ចោលពួកគេឧទាហរណ៍ជាក់ស្ដែងនៅពេលដែលអ្នកសរសើរថាគាត់ប្រឡងបានពិន្ទុខ្ពស់គាត់បែរជាប្រាប់មកវិញថាដោយសារតែវិញ្ញាសានឹងចេញចំមេរៀនដែលគាត់បានតិចទង្វើនេះវាបង្ហាញថាគាត់មិនបានឲ្យតម្លៃទៅលើពេលវេលាដែលគាត់ខិតខំប្រឹងប្រែងរៀនសូត្ររហូតដល់យប់ជ្រៅនោះឡើយការជឿលើសំណាងហួសហេតុអាចធ្វើឲ្យមនុស្សម្នាក់បាត់បង់ការជំរុញទឹកចិត្តក្នុងការអភិវឌ្ឍខ្លួនឯងនៅថ្ងៃអនាគត
បើអ្នកជាអ្នកផ្ដល់ដំបូន្មានអ្នកគួរតែជួយបញ្ជាក់ឲ្យគាត់បានឃើញពីភាពពាក់ព័ន្ធគ្នារវាងការប្រឹងប្រែងនិងលទ្ធផលដែលទទួលបានហើយការទម្លាក់កំហុសឬការទម្លាក់គុណបំណាច់ទៅលើសំណាងវាគឺជាសញ្ញានៃការបដិសេធនៃតម្លៃរបស់ខ្លួនឯង13ពេលគេសរសើរបើមនុស្សម្នាក់តបវិញថានរណាក៏អាចធ្វើបានដែរនោះវាបញ្ជាក់ថាគាត់ជាមនុស្សបន្ទាបតម្លៃខ្លួនឯងនិងមើលរំលងភាពពិសេសរបស់ខ្លួននេះគឺរំលេចចេញពីការគិតបែបអវិជ្ជមានរបស់មនុស្សដែលតែងតែប្រៀបធៀបខ្លួនឯងទៅនឹងស្តង់ដារទូទៅរបស់សង្គមដោយខ្វះការពិចារណាតាមចិត្តសាស្ត្រការនិយាយបែបនេះគឺជារបៀបដែលពួកគេបិទបាំងភាពភ័យខ្លាចនៅក្នុងការក្លាយជាមនុស្សដែលលេចធ្លោនៅក្នុងចំណោមហ្វូងមនុស្សពួកគេយល់ច្រឡំថាការបន្ទាបតម្លៃខ្លួនឯងនេះគឺជាភាពរាបសារជាការដាក់ខ្លួនប៉ុន្តែការពិតវាគឺជាការបំផ្លាញទំនុកចិត្តខ្លួនឯងទៅវិញទេជាទីហោនៅពេលដែលអ្នកសរសើរថាគាត់ចម្អិនម្ហូបឆ្ងាញ់គាត់បែរជាតបថាមុខម្ហូបនេះស្រួលធ្វើណាស់អ្នកណាក៏ចេះធ្វើដែរការឆ្លើយតបបែបនេះមិនត្រឹមតែបន្ទាបតម្លៃនៃស្នាដៃរបស់ខ្លួនឯងទេតែវាក៏ធ្វើឲ្យអ្នកសរសើរមានអារម្មណ៍ថាខ្លួនឯងល្ងងដែលចាត់ទុករឿងនេះគឺជារឿងអស្ចារ្យមនុស្សដែលមានទម្លាប់និយាយបែបនេះច្រើនតែបាត់បង់ឱកាសល្អៗនៅក្នុងជីវិតដោយសារតែមិនហ៊ានបង្ហាញសមត្ថភាពពិតរបស់ខ្លួនដើម្បីជួយពួកគេអ្នកគួរតែបញ្ជាក់បន្ថែមថាទោះបីជាអ្នកដទៃអាចធ្វើបានមែនតែក៏មិនប្រកាសថាអាចធ្វើបានល្អដូចគាត់ឡើយ14នៅពេលដែលសរសើរបើមនុស្សម្នាក់ទៀតឆ្លើយតបដោយការសើចកក្អិចនោះបញ្ជាក់ថាគាត់កំពុងតែមានអារម្មណ៍ឆ្គងឬប្រើសំណើចដើម្បីបិទបាំងភាពមិនជឿជាក់របស់ខ្លួនឯងនេះគឺជាការបកស្រាយអំពីយន្តការនៃការប្រើប្រាស់សំណើចដើម្បីដោះស្រាយភាពតានតឹងផ្លូវចិត្តនៅពេលដែលប្រឈមមុខជាមួយនឹងស្ថានភាពដែលមិនធ្លាប់ជួបក្នុងផ្នែកចិត្តសាស្ត្រសំណើចមិនមែនសុទ្ធតែជាសញ្ញានៃក្តីសុខនោះទេប៉ុន្តែជួនកាលវាជាឧបករណ៍សម្រាប់កាត់ផ្តាច់ភាពអៀនខ្មាសឬភាពច្របូកច្របល់នៅក្នុងចិត្តពួកគេប្រើការសើចដើម្បីទិញពេលវេលាក្នុងការគិតរកពាក្យមកឆ្លើយតបឬដើម្បីបន្លប់បរិយាកាសឲ្យមើលទៅធម្មតាវិញជាទីហោនៅពេលដែលអ្នកសរសើរមិត្តម្នាក់ថាគាត់ពិតជាមានភាពជាអ្នកដឹកនាំខ្លាំងណាស់គាត់ក៏ស្រាប់តែសើចក៏ក្អិចរហូតដល់ស្រក់ទឹកភ្នែកដោយមិននិយាយអ្វីសោះសកម្មភាពនេះវាបង្ហាញថាគាត់កំពុងតែមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងមិនដឹងថាត្រូវទទួលយកការសរសើរនោះដោយរបៀបណាទើបស័ក្តិសមនោះទេមនុស្សទូទៅអាចនឹងគិតថាគាត់ជាមនុស្សរីករាយប៉ុន្តែអ្នកដែលយល់ចិត្តសាស្ត្រនឹងដឹងថាគាត់កំពុងតែលាក់បាំងភាពឆ្គងឆ្គងរបស់ខ្លួនឯងនៅពេលប្រឈមមុខនឹងសំណើចបែបនេះអ្នកគ្រាន់តែញញឹមតបហើយបដូរប្រធានបទនៃការសន្ទនាបន្តិចដើម្បីផ្ដល់ភាពងាយស្រួលទៅដល់គាត់15នៅពេលដែលទទួលបានការសរសើរបើមនុស្សម្នាក់ប្រៀបធៀបខ្លួនឯងទៅនឹងអ្នកដទៃភ្លាមក្រោយពេលដែលគេសរសើរនោះបញ្ជាក់ថាគាត់គឺជាមនុស្សដែលចូលចិត្តប្រកួតប្រជែងនិងពោរពេញទៅដោយគំនុំនេះវាបង្ហាញពីចរិតរបស់មនុស្សដែលមិនអាចរីករាយនឹងភាពជោគជ័យរបស់ខ្លួនឯងដែលឯករាជ្យដោយសារតែគំនិតប្រជែងយកឈ្នះចាញ់ខ្លាំងពេកតាមការវិភាគផ្លូវចិត្តពួកគេមានភាពរសើបខ្លាំងចំពោះឋានៈសង្គមហើយការសរសើរនេះគឺជារង្វាស់មួយសម្រាប់វាស់ថាពួកគេពិតជាឈ្នះអ្នកដទៃហើយឬនៅពួកគេចាត់ទុកជីវិតគឺដូចជាសៃវៀនប្រកួតប្រជែងអញ្ចឹងហើយក្តីសុខរបស់ពួកគេគឺអាស្រ័យទៅលើការឈរឲ្យខ្ពស់ជាងបុគ្គលផ្សេងជានិច្ចជាទីហោនៅពេលដែលអ្នកសរសើរថាគាត់ប្រឡងបានចំណាត់ថ្នាក់ល្អគាត់តបមកវិញភ្លាមថាគាត់ប្រឡងបានពិន្ទុច្រើនជាងមិត្តភ័ក្តិម្នាក់ទៀតដែលតែងតែអួតការឆ្លើយតបបែបនេះវាសបញ្ជាក់ថាគោលដៅពិតប្រាកដរបស់គាត់មិនមែនជាការរៀនសូត្រទេតែជាការបំបាក់មុខគូប្រជែងរបស់ខ្លួនមនុស្សដែលមាននិស្ស័យបែបនេះច្រើនតែគ្មានសេចក្តីសុខពិតប្រាកដឡើយព្រោះពួកគេតែងតែយកជីវិតខ្លួនឯងទៅចងផ្អែកនឹងស្រមោលរបស់អ្នកដទៃការរស់នៅជាមួយមនុស្សប្រភេទនេះអាចបង្កើតបរិយាកាសតានតឹងដូច្នេះអ្នកគួរតែជៀសវាងការលើកទឹកចិត្តណាដែលបង្កើតឲ្យមានការប្រៀបធៀប16បើមនុស្សម្នាក់វិភាគរកពាក្យសរសើររបស់អ្នកនោះវាបញ្ជាក់ថាគាត់ជាមនុស្សដែលចូលចិត្តគិតច្រើននិងមានការប្រុងប្រយ័ត្នហួសហេតុនេះគឺលាតត្រដាងពីទម្លាប់រស់នៅរបស់បុគ្គលដែលតែងតែយកអ្វីគ្រប់យ៉ាងមកវះកាត់មើលឲ្យឃើញដល់ឫសគល់ដោយសារតែក្តីកង្វល់របស់ពួកគេ
ក្នុងទ្រឹស្ដីចិត្តសាស្ត្រមនុស្សប្រភេទនេះមិនអាចទទួលយកព័ត៌មានដោយសាមញ្ញបានឡើយពួកគេត្រូវតែដឹងពីមូលហេតុនិងអត្ថន័យបង្កប់ឲ្យបានច្បាស់លាស់សិនការគិតច្រើនពេកនេះវាកើតចេញពីបំណងចង់ការពារខ្លួនមិនចង់ឲ្យធ្លាក់ចូលទៅក្នុងភាពល្ងងខ្លៅឬបង្កើតឲ្យមានការយល់ច្រឡំណាមួយនៅក្នុងសង្គមឡើយជាក់ស្ដែងនៅពេលដែលអ្នកសរសើរមិត្តម្នាក់ថាថ្ងៃនេះនិយាយបានល្អគាត់បែរជាសួរវែកញែកថាល្អត្រង់ណាល្អជាងម្សិលមិញឬអត់ការសួរដេញដោលបែបនេះបង្ហាញថាគាត់មិនមែនមិនជឿអ្នកទេប៉ុន្តែគូក្បាលរបស់គាត់កំពុងតែទាមទារភស្តុតាងដើម្បីគ្រប់គ្រងការសរសើរមួយនោះអាកប្បកិរិយាបែបនេះអាចធ្វើឲ្យអ្នកដែលសរសើរមានអារម្មណ៍ថានឿយហត់និងលែងចង់សរសើរនៅពេលក្រោយទៀតដើម្បីប្រស្រ័យទាក់ទងជាមួយពួកគេឲ្យបានរលូនអ្នកគួរតែសរសើរដោយមានភ្ជាប់នូវហេតុផលឲ្យបានជាក់លាក់តាំងពីដើមទី17នៅពេលដែលគេសរសើរបើមនុស្សម្នាក់ទៀតឆ្លើយតបថាខ្ញុំកំពុងតែខិតខំប្រឹងប្រែងរៀនបន្ថែមនោះបញ្ជាក់ថាគាត់គឺជាមនុស្សដែលមានផ្នត់គំនិតរីកចម្រើននេះវារំលេចចេញពីអរិយាបថរបស់បុគ្គលដែលតែងតែមានការស្រេកឃ្លានចំណេះដឹងនិងមិនងាយស្កប់ស្កល់នឹងសមត្ថភាពបច្ចុប្បន្នរបស់ខ្លួនឡើយអ្នកចិត្តសាស្ត្រចាត់ទុកមនុស្សប្រភេទនេះថាជាមនុស្សដែលមានផ្នត់គំនិតរីកចម្រើនដោយសារតែពួកគេជឿជាក់ថាការសិក្សាមិនមានទីបញ្ចប់ឡើយពួកគេចាត់ទុកពាក្យសរសើរគឺជាការជំរុញលើកទឹកចិត្តដើម្បីបោះជំហានទៅមុខមិនមែនជាគោលដៅចុងក្រោយសម្រាប់សំងំដេកស៊ីនោះទេជាទីហោជាក់ស្ដែងនៅពេលដែលមេកងសរសើរទាហានម្នាក់ថាបាញ់កំភ្លើងបានចំគោលដៅល្អទាហានម្នាក់នោះបានតបថាគាត់កំពុងវឹកហាត់បន្ថែមទៀតដើម្បីឲ្យកាន់តែស្ទាត់ជាងនេះការឆ្លើយតបបែបនេះវាបង្ហាញយ៉ាងច្បាស់ពីការបដិញ្ញាចិត្តនិងការដែលរស់នៅមិនមានភាពក្រអឺតក្រទាំបើទោះបីជាទទួលបានជោគជ័យក៏ដោយមនុស្សដែលមានចរិតលក្ខណៈបែបនេះច្រើនតែជាបុគ្គលដែលអាចសម្រេចបានសមិទ្ធផលធំធេងនៅក្នុងឆាកជីវិតរបស់ពួកគេអ្នករាល់គ្នាគួរតែយកគំរូតាមផ្នត់គំនិតបែបនេះដើម្បីធ្វើការអភិវឌ្ឍខ្លួនឯងជាប់ជាប្រចាំមិនថាស្ថិតនៅក្នុងវ័យណាក៏ដោយ18នៅពេលដែលគេសរសើរបើមនុស្សម្នាក់លើកយករឿងបរាជ័យចាស់ៗមកនិយាយនោះបញ្ជាក់ថាគាត់គឺជាមនុស្សដែលភ័យខ្លាចនៅក្នុងការរំពឹងទុកខ្ពស់របស់អ្នកដទៃមកលើគាត់នេះវាបង្ហាញពីកង្វល់របស់បុគ្គលដែលមិនចង់ខ្លាចជាមនុស្សល្អឥតខ្ចោះនៅក្នុងក្រសែភ្នែករបស់អ្នកដទៃដោយសារតែពួកគេខ្លាចពួកគេធ្លាក់ចុះទៅវិញតាមការវិភាគផ្លូវចិត្តការលើកយកអតីតកាលដ៏ជូរចត់មកបង្ហាញវាគឺជាយុទ្ធសាស្ត្រកាត់បន្ថយសម្ពាធពីការរំពឹងទុករបស់សង្គមពួកគេចង់ប្រាប់យើងដោយប្រយោលថាពួកគេក៏ជាមនុស្សធម្មតាដែលមានកំហុសដូចគ្នាដែរដូច្នេះកុំរំពឹងទុកខ្ពស់ពេកចំពោះពួកគេនៅថ្ងៃអនាគតជាទីហោនៅពេលដែលអ្នកសរសើរថាគាត់តែងនិពន្ធបានពីរោះណាស់គាត់ប្រញាប់តបមកប្រាប់វិញពីប្រវត្តិដែលគាត់ធ្លាប់សរសេរខុសវេយ្យាករណ៍និងសរសេរមិនបានត្រូវល្អកាលពីមុនការបកស្រាយបែបនេះគឺជារបៀបរៀបចំផ្លូវចិត្តដើម្បីការពារខ្លួនឯងនៅពេលដែលគាត់មិនអាចធ្វើបានល្អនៅពេលក្រោយមនុស្សដែលមានរបួសផ្លូវចិត្តរឿងបរាជ័យតែងតែរស់នៅក្នុងភាពតានតឹងនិងមិនសូវមានសេចក្តីសុខពេញលេញឡើយបើអ្នកចង់លើកទឹកចិត្តគាត់អ្នកគួរតែគូបញ្ជាក់ថាបរាជ័យគឺជាមេរៀនហើយអ្នកទទួលស្គាល់តែបច្ចុប្បន្នភាពដ៏ល្អរបស់គាត់តែប៉ុណ្ណោះ19បើមនុស្សម្នាក់ទាមទារការសរសើរបន្ថែមក្រោយពេលទទួលបានការសរសើរនោះវាបញ្ជាក់ថាគាត់គឺជាមនុស្សម្នាក់ដែលស្រឡាញ់ការចាប់អារម្មណ៍និងចង់ធ្វើជាតារានេះគឺទាញយកចរិតលក្ខណៈរបស់បុគ្គលដែលចាត់ទុកពាក្យសរសើរគឺជាអាហារចម្បងនៅក្នុងការចិញ្ចឹមជីវិតផ្ទាល់ខ្លួនជាប្រចាំថ្ងៃរបស់ពួកគេនៅក្នុងន័យចិត្តសាស្ត្រមនុស្សនេះមានអាកប្បកិរិយាលេចធ្លោដែលទាមទារឲ្យគ្រប់គ្នាសម្លឹងមើលមកពួកគេគ្រប់វិនាទីពួកគេគ្មានការអៀនខ្មាស់នៅក្នុងការសុំពាក្យផ្អែមល្ហែមបន្ថែមទេព្រោះវាធ្វើឲ្យពួកគេមានអារម្មណ៍ថាខ្លួនឯងជាមនុស្សសំខាន់បំផុតជាទីហោនៅពេលដែលអ្នកសរសើរថាម៉ូតសក់ថ្មីរបស់នាងស្អាតណាស់នាងតបមកវិញថាមែនហ្នឹងស្អាតត្រង់ណាខ្លះដែរប្រាប់ទៀតមកការឆ្លើយតបបែបនេះវាបង្ហាញពីភាពមិនចេះឆ្អែតឆ្អន់ក្នុងការស្វែងរកការទទួលស្គាល់ពីអ្នកដទៃទោះស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយបុគ្គលប្រភេទនេះច្រើនតែសប្បាយរីករាយពេលមានមនុស្សអ៊ូអរតែងាយនឹងធ្លាក់ទឹកចិត្តនៅពេលដែលរស់នៅតែម្នាក់ឯងនៅក្នុងភាពស្ងប់ស្ងាត់ប្រសិនបើអ្នកមិនចង់រំខានអ្នកអាចគ្រាន់តែញញឹមហើយបញ្ចប់ការសន្ទនាត្រឹមនឹងដោយការគួរសមទៅបានហើយ20នៅពេលដែលគេសរសើរបើមនុស្សម្នាក់បដូរប្រធានបទភ្លាមនោះបញ្ជាក់ថាគាត់គឺជាមនុស្សដែលខ្លាចរអាក្នុងការបង្ហាញពីភាពទន់ខ្សោយឬខ្លាចរអាក្នុងការបង្ហាញពីភាពកក់ក្ដៅនេះវាឆ្លុះបញ្ចាំងពីអាការៈរបស់មនុស្សដែល
មានចិញ្ចាំងផ្លូវចិត្តក្រាស់ខ្មឹកនិងមិនចង់ឲ្យនរណាម្នាក់ចូលមកក្បែរបេះដូងរបស់ពួកគេពេកនោះទេតាមក្បួនចិត្តសាស្ត្រពួកគេចាត់ទុកការសរសើរនេះគឺជាទម្រង់នៃភាពស្និទ្ធស្នាលមួយដែលធ្វើឲ្យពួកគេមានអារម្មណ៍រអាក់រអួលពេលទទួលយកវាការគេចវេះដោយបដូររឿងនិយាយគឺជាវិធីសាស្ត្រដ៏មានប្រសិទ្ធភាពបំផុតដើម្បីកាត់ផ្តាច់ភាពរំជួលចិត្តមុនពេលដែលត្រូវបង្ហាញចេញមកក្រៅឧទាហរណ៍នៅពេលដែលអ្នកសរសើរថាគាត់ជាមនុស្សពូកែយកចិត្តទុកដាក់គាត់បែរជាចង្អុលទៅសួរពីរឿងអាកាសធាតុនៅថ្ងៃនេះទៅវិញសកម្មភាពនៃការគេចវេះនេះវាបង្ហាញថាគាត់មិនទាន់បានត្រៀមខ្លួនរួចរាល់នៅក្នុងការទទួលយកអារម្មណ៍កក់ក្ដៅពីអ្នកដទៃឡើយមនុស្សដែលបិទបេះដូងបែបនេះភាគច្រើនជាអ្នកដែលធ្លាប់ខូចចិត្តឬមិនធ្លាប់ទទួលបានសេចក្តីស្រឡាញ់គ្រប់គ្រាន់ពីកុមារភាពក្នុងនាមជាមិត្តអ្នកមិនគួរព្យាយាមបង្ខំទម្លុះជញ្ជាំងរបស់ពួកគេទេប៉ុន្តែគួរតែផ្ដល់ពេលវេលាឲ្យពួកគេបើកចិត្តតែឯង21នៅពេលដែលទទួលបានការសរសើរបើមនុស្សម្នាក់ក្រឡេកភ្នែកឡើងលើរួចនិយាយថាអរគុណនោះវាបញ្ជាក់ថាគាត់គឺជាមនុស្សដែលមានគំនិតអវិជ្ជមាននិងចូលចិត្តបញ្ចែកបញ្ចើនេះវាបង្ហាញពីអាកប្បកិរិយារបស់បុគ្គលដែលមានភាពជូរចត់នៅក្នុងចិត្តនិងតែងតែមានទស្សនៈមិនល្អចំពោះសង្គមជុំវិញខ្លួនតាមបែបចិត្តសាស្ត្រគេបានបង្ហាញថាការក្រឡេកភ្នែកឡើងលើគឺជាភាសាកាយវិការសកលដែលបង្ហាញពីការធុញទ្រាន់និងការមើលងាយឬការប្រឆាំងតបតពួកគេប្រើសកម្មភាពនេះរួមជាមួយនឹងការអរគុណคล้ายៗដើម្បីបញ្ជាក់ថាពួកគេមិនខ្វល់ខ្វាយនិងមិនជឿទៅលើពាក្យសរសើររបស់អ្នកសូម្បីតែបន្តិចជាឧទាហរណ៍នៅពេលដែលអ្នកសរសើរមិត្តរួមការងារថាពាក់អាវនេះទៅសង្ហាណាស់គាត់ក៏ក្រឡេកភ្នែកឡើងលើហើយតបមកវិញថាអរគុណខ្ញុំដឹងថាអាក្រក់ហើយការបញ្ចែកបញ្ចើបែបនេះបង្ហាញថាគាត់តែងតែគិតរឿងអាក្រក់ទុកជាមុនហើយចាត់ទុកសម្ដីរបស់អ្នកដទៃសុទ្ធសឹងតែជាការលេងសើចការធ្វើការជាមួយមនុស្សដែលមានផ្នត់គំនិតអវិជ្ជមានជារឿយៗអាចទាញថាមពលផ្លូវចិត្តរបស់អ្នកឲ្យធ្លាក់ចុះដោយមិនដឹងខ្លួនអ្នកគួរសាកល្បងប្រងើយកន្តើយចំពោះអាកប្បកិរិយានេះដើម្បីកុំឲ្យពួកគេគិតថាខ្លួនកំពុងទទួលបានការចាប់អារម្មណ៍តាមរយៈទង្វើបែបនេះ22នៅពេលដែលគេសរសើរបើមនុស្សម្នាក់ទៀតតបថាចេះតែនិយាយឲ្យទៅរួចពីមាត់ហ្មងនេះវាបញ្ជាក់ថាគាត់គឺជាមនុស្សដែលតែងតែត្រូវការលួងលោមអ្នកចិត្តសាស្ត្រយល់ថាការឆ្លើយតបបែបនេះគឺជាការដាក់ធ្នាក់ដើម្បីតាក់ទាញអ្នកមកខាងទៀតឲ្យប្រឹងប្រែងពន្យល់និងបញ្ជាក់ពីភាពស្មោះត្រង់ឲ្យកាន់តែខ្លាំងពួកគេមិនមែនមិនជឿអ្នកទាំងស្រុងនោះទេប៉ុន្តែពួកគេចង់ស្ដាប់ពាក្យបញ្ជាក់ម្ដងហើយម្ដងទៀតដើម្បីកម្ដៅបេះដូងរបស់ពួកគេដែលកំពុងលោតនឹងឲ្យត្រជាក់ជាឧទាហរណ៍នៅពេលដែលអ្នកប្រាប់ប្រពន្ធអ្នកថាម្ហូបនេះឆ្ងាញ់ណាស់នាងក៏តបមកវិញថាអ្នកគ្រាន់តែនិយាយលួងចិត្តនាងដើម្បីកុំឲ្យនាងខឹងប៉ុណ្ណោះទង្វើនេះវាបញ្ជាក់ថានាងត្រូវការឲ្យអ្នកនិយាយលំអិតអំពីរសជាតិម្ហូបនោះដើម្បីឲ្យនាងមានភាពកក់ក្ដៅនៅក្នុងចិត្តពិតប្រាកដមនុស្សដែលត្រូវការលួងលោមបែបនេះច្រើនតែមានបេះដូងទន់ជ្រាយនិងងាយនឹងទទួលរងឥទ្ធិពលពីពាក្យសម្ដីអ្នកជុំវិញខ្លួនបើអ្នកមានភាពអត់ធ្មត់អ្នកគួរតែព្យាយាមពន្យល់ពួកគេដោយក្តីស្រឡាញ់ជាងការខឹងសម្បារនិងសំណួរដដែលទាំងនេះ23បើមនុស្សម្នាក់យល់ព្រមទទួលពាក្យសរសើរតែថែមពាក្យរអ៊ូរទាំនោះបញ្ជាក់ថាគាត់ជាមនុស្សទុតិយនិយមដែលមិនចេះសប្បាយចិត្តពេញលេញនោះទេនេះវាបង្ហាញពីទម្លាប់អាក្រក់របស់បុគ្គលដែលតែងតែរករឿងតូចតាចមកបំផ្លាញបរិយាកាសល្អៗដែលខ្លួនកំពុងតែមាននាពេលបច្ចុប្បន្នតាមចិត្តសាស្ត្រមនុស្សប្រភេទនេះមានខួរក្បាលដែលរៀបចំកម្មវិធីស្វែងរកតែបញ្ហាបើទោះបីជាពួកគេកំពុងទទួលបានភាពជោគជ័យក៏ដោយពួកគេមិនអនុញ្ញាតឲ្យខ្លួនឯងមានសេចក្តីសុខ 100% ពេញលេញនោះទេព្រោះពួកគេគិតថាភាពសប្បាយរីករាយតែងតែបិទបាំងនៅរឿងអាក្រក់ដែលនឹងមកដល់ជាឧទាហរណ៍នៅពេលដែលអ្នកសរសើរថាគាត់ទិញបានឡានស្អាតណាស់គាត់បានតបអរគុណតែឡាននេះវាស៊ីសាំងខ្លាំងណាស់ហើយថែមទាំងពិបាកថែទាំទៀតផងការបន្ថែមពាក្យរអ៊ូរទាំនេះវាបង្ហាញថាគាត់បានសម្លាប់ក្តីរំភើបរបស់ខ្លួនឯងហើយក៏ធ្វើឲ្យអ្នកសរសើរមានអារម្មណ៍ស្ពឹកមុខផងដែរមនុស្សទូទៅនិយមច្រើនតែរស់នៅដោយមាន stress ច្រើននិងកម្រមានស្នាមញញឹមចេញពីបេះដូងពិតប្រាកដណាស់ដើម្បីជៀសវាងការឆ្លងជំងឺរអ៊ូរទាំនេះអ្នកគួរតែកាត់ផ្តាច់ការសន្ទនាត្រឹមតែពាក្យសរសើរដោយមិនចាំបាច់បន្តសួរនាំរឿងអ្វីផ្សេងទៀតទេ24ពេលដែលគេសរសើរបើមនុស្សម្នាក់បង្ហាញពីភាពស្និទ្ធស្នាលដោយការអោបនោះវាបញ្ជាក់ថាគាត់គឺជាមនុស្សរួសរាយរាក់ទាក់និងបើកចំហខាងផ្លូវចិត្ត
នេះវាឆ្លុះបញ្ចាំងពីចរិតលក្ខណៈរបស់មនុស្សដែលទាញយកធម្មពលវិជ្ជមានតាមរយៈការធ្វើអន្តរកម្មរាងកាយនិងការប្រស័យតាក់ទងជាមួយនឹងសង្គមអ្នកចិត្តសាស្ត្រចាត់ថ្នាក់មនុស្សប្រភេទនេះថាជាក្រុមមនុស្ស extrovert ដែលតែងតែបង្ហាញមនោសញ្ចេតនាយ៉ាងកក់ក្ដៅដោយគ្មានការលាក់លៀមឬគ្មានការអៀនខ្មាស់ការប្រើប្រាស់ភាសាកាយវិការដូចជាការអោបវាគឺជាវិធីដែលពួកគេបញ្ជាក់ថាពាក្យសរសើររបស់អ្នកមានតម្លៃចំពោះបេះដូងរបស់ពួកគេយ៉ាងពិតប្រាកដជាទីហោនៅពេលដែលអ្នកសរសើរមិត្តស្រីថានាងគូរੂបានស្អាតណាស់នាងក៏ស្ទុះមកអោបអ្នកដោយក្តីរំភើបនិងញញឹមយ៉ាងស្រស់ស្រាយការបង្ហាញភាពស្និទ្ធស្នាលបែបនេះធ្វើឲ្យអ្នកដែលផ្ដល់ការសរសើរមានអារម្មណ៍ថាខ្លួនត្រូវបានគេឲ្យតម្លៃនិងមានទំនាក់ទំនងកាន់តែជិតស្និទ្ធមនុស្សដែលបើកចំហផ្លូវចិត្តបែបនេះច្រើនតែជាទីស្រឡាញ់រាប់អានរបស់មនុស្សគ្រប់គ្នាព្រោះពួកគេពោរពេញទៅដោយថាមពលនិងភាពរស់រវើកប្រសិនបើអ្នកមិនសូវចូលចិត្តការប៉ះពាល់រាងកាយអ្នកអាចគ្រាន់តែចាប់ដៃដើម្បីឆ្លើយតបទៅនឹងភាពរួសរាយរាក់ទាក់របស់ពួកគេវិញដោយភាពសុជីវធម៌25បើមនុស្សម្នាក់ស្ងាត់មួយសន្ទុះក្រោយពេលសរសើរហើយពួកគេឆ្លើយតបមកវិញនោះវាបញ្ជាក់ថាគាត់ជាមនុស្សល្អិតល្អន់និងចេះថ្លឹងថ្លែងពីអារម្មណ៍របស់អ្នកដទៃនេះវារំលេចចេញពីភាពឆ្លៀសវៃផ្នែកអារម្មណ៍របស់បុគ្គលដែលមិនចូលចិត្តបញ្ចេញប្រតិកម្មដោយភាពតក់ក្រហល់ដោយគ្មានការគិតនោះទេតាមការវិភាគបែបចិត្តសាស្ត្រការផ្អាកមួយផ្លែតនេះគឺជាពេលវេលាដែលខួរក្បាលរបស់ពួកគេកំពុងដំណើរការទិន្នន័យដើម្បីស្វែងរកពាក្យពេចន៍ដែលស័ក្តិសមបំផុតសម្រាប់ឆ្លើយតបពួកគេចង់ឲ្យប្រកាសថាការឆ្លើយតបរបស់ពួកគេនឹងមិនប៉ះពាល់ទៅដល់អារម្មណ៍របស់អ្នកដែលផ្ដល់ការសរសើរហើយក៏មិនលើកតម្កើងខ្លួនឯងឲ្យជ្រុលហួសហេតុដែរឧទាហរណ៍នៅពេលដែលប្រធានក្រុមហ៊ុនសរសើរបុគ្គលិកម្នាក់ថាឆ្នើមគាត់ក៏ស្ងាត់ប្រហែលជា3វិនាទីទើបញញឹមរួចឆ្លើយពាក្យថាអរគុណប្រកបដោយអត្ថន័យការបង្អាក់ពេលវេលាបែបនេះវាបង្ហាញពីភាពចាស់ទុំនៃការគោរពយ៉ាងជ្រាលជ្រៅចំពោះតម្លៃនៃពាក្យសម្ដីដែលចេញពីមាត់របស់ខ្លួនមនុស្សដែលមានលក្ខណៈល្អិតល្អន់បែបនេះគឺស័ក្តិសមបំផុតសម្រាប់ការធ្វើការដែលទាមទារការប្រុងប្រយ័ត្នខ្ពស់និងការសម្រេចចិត្តដ៏ត្រឹមត្រូវនៅក្នុងទំនាក់ទំនងអ្នកនឹងមានអារម្មណ៍ថាមានសុវត្ថិភាពនៅពេលដែលរស់នៅក្បែរពួកគេមិនងាយនិយាយស្ដីឲ្យប៉ះពាល់អ្នកឡើយ26បើមនុស្សម្នាក់ឆ្លៀតឱកាសនិទានរឿងវែងអន្លាយពីខ្លួនឯងឡងពេលដែលអ្នកដទៃសរសើរខ្លួននោះវាបញ្ជាក់ថាគាត់គឺជាមនុស្សដែលយកខ្លួនឯងជាធំនេះវាបង្ហាញពីអាកប្បកិរិយារបស់បុគ្គលដែលចាត់ទុកខ្លួនឯងថាជាតួឯកតែមួយគត់នៅក្នុងសាច់រឿងនៃពិភពលោកនេះអ្នកចិត្តសាស្ត្របានពន្យល់ថាពួកគេប្រើប្រាស់ពាក្យសម្ដីរបស់អ្នកគ្រាន់តែជាស្ពានដើម្បីចម្លងចូលទៅកាន់ការបង្ហាញភាពអស្ចារ្យរបស់ខ្លួនឯងតែប៉ុណ្ណោះពួកគេខ្វះការយល់ចិត្តអ្នកដទៃហើយពួកគេមិនខ្វល់ថាអ្នកដែលកំពុងស្ដាប់ពួកគេនឹងធុញទ្រាន់ជាមួយនឹងពួកគេចំពោះរឿងរ៉ាវដែលពួកគេនឹងលើកយកមកវែងអន្លាយនោះទេជាទីហោនៅពេលដែលអ្នកសរសើរថាគាត់បានលឿនណាស់គាត់ក៏ចាប់ផ្ដើមរៀបរាប់ពីប្រវត្តិនៃការហាត់ប្រាណរបស់គាត់តាំងពី10ឆ្នាំមុនរហូតទាល់តែអ្នកឈរស្ដាប់នឹងរឿងជើងការបកស្រាយវែងអន្លាយនេះវាបញ្ជាក់ថាគាត់ត្រូវការឲ្យអ្នកកោតសរសើរបន្ថែមទៀតនិងទទួលស្គាល់ភាពអស្ចារ្យរបស់គាត់ឲ្យអស់ពីទំហំចិត្តការធ្វើការសន្ទនាជាមួយមនុស្សប្រភេទនេះច្រើនតែហត់នឿយព្រោះវាជាការប្រស្រ័យតាក់ទងផ្លូវចិត្តដែលគិតតែមួយទិសដោយគ្មានការផ្លាស់ប្ដូរមតិគ្នាឡើយប្រសិនបើអ្នកចង់ផ្ដាច់ខ្លួនចេញពីពួកគេអ្នកត្រូវតែហ៊ានកាត់សម្ដីពួកគេដោយភាពគួរសមទើបអាចបញ្ចប់រឿងរ៉ាវដ៏វែងអន្លាយនេះបាន27បើមនុស្សម្នាក់តបថានេះគឺជាការរៀបចំរបស់ព្រះឬជាកម្មផលនេះវាបញ្ជាក់ថាគាត់មានជំនឿស៊ប់ទៅនឹងទីតាំងគ្រប់គ្រងពីខាងក្រៅនេះគឺលាតត្រដាងពីប្រព័ន្ធជំនឿយ៉ាងមុតមមរបស់បុគ្គលដែលតែងតែភ្ជាប់រាល់ព្រឹត្តិការណ៍នៅក្នុងជីវិតទៅនឹងកម្លាំងខាងក្រៅរបស់ខ្លួនតាមក្បួនចិត្តសាស្ត្រមនុស្សដែលមានទីតាំងគ្រប់គ្រងនៅខាងក្រៅជឿថាពួកគេគ្រាន់តែជាតួអង្គធ្វើតាមអំណាចនៃធម្មជាតិឬអំណាចរបស់ព្រះតែប៉ុណ្ណោះការទម្លាក់ក្រេឌីតទៅលើជំនឿបែបនេះវាគឺជាវិធីដែលពួកគេរក្សាភាពដាក់ខ្លួននិងជៀសវាងការជាប់ជំពាក់ជាមួយលោភៈនៅក្នុងលោកីឧទាហរណ៍នៅពេលដែលអ្នកសរសើរគ្រូពេទ្យម្នាក់ថាពូកែជួយសង្គ្រោះអ្នកជំងឺគាត់បែរជាតបថានេះគឺជាចិត្តសន្តោសរបស់ព្រះដែលធ្វើឲ្យអ្នកដទៃរស់ឡើងវិញការឆ្លើយតបបែបនេះវាបង្ហាញពីភាពស្ងប់ស្ងាត់នៅក្នុងផ្លូវចិត្តប៉ុន្តែវាក៏អាចបន្ថយតម្លៃនៃការខិតខំប្រឹងប្រែងផ្នែករាងកាយរបស់គាត់ផងដែរមនុស្សដែលមានជំនឿស៊ប់បែបនេះច្រើនតែងាយស្រួលក្នុងការតទល់ជាមួយនឹងការបាត់បង់
ដោយសារតែពួកគេតែងតែបន្ទោសព្រំលិខិតជាជាងខ្លួនឯងនៅពេលដែលសន្ទនាជាមួយពួកគេអ្នកគួរតែបង្ហាញការគោរពចំពោះជំនឿរបស់ពួកគេបើទោះបីជាអ្នកមិនសូវជឿដូចពួកគេក៏ដោយ28នៅពេលដែលទទួលបានការសរសើរមនុស្សម្នាក់នោះងាកឆ្វេងងាកស្ដាំថាតើមានគេឮឬក៏អត់នោះបញ្ជាក់ថាគាត់ជាមនុស្សម្នាក់ដែលខ្វល់ខ្វាយពីមុខមាត់នៅក្នុងសង្គមយ៉ាងខ្លាំងនេះវាបង្ហាញពីអាកប្បកិរិយារបស់បុគ្គលដែលវាតម្លៃសេចក្តីសុខរបស់ខ្លួនឯងទៅលើការទទួលស្គាល់ពីហ្វូងមនុស្សជាជាងបុគ្គលម្នាក់តាមការវិភាគផ្លូវចិត្តការងាកមើលជុំវិញខ្លួនវាគឺជាការស្វែងរកភស្តុតាងដើម្បីបញ្ជាក់ថាពាក្យសរសើរនេះត្រូវបានឮជាសាធារណៈដែរឬទេដែលជួយបង្កើតឋានៈសង្គមរបស់ពួកគេឲ្យកាន់តែខ្ពស់ពួកគេមានអារម្មណ៍ថាការសរសើររវាងមនុស្សតែ2 3នាក់វាមិនសូវមានតម្លៃគ្រប់គ្រាន់ឡើយវាត្រូវតែមានទស្សនិកជនចូលរួមដឹងឮទៅវាមានន័យជាឧទាហរណ៍នៅពេលដែលអ្នកខ្សឹបនៃពាក្យសរសើរទៅកាន់មិត្តភក្តិម្នាក់ថាឯងមានសមត្ថភាពគាត់ក៏ងាកមើលទៅតុធ្វើការរបស់អ្នកដទៃសិនមុននឹងនិយាយតបខ្លាំងៗដើម្បីឲ្យគេឮផងដែរទង្វើនេះវាបញ្ជាក់យ៉ាងច្បាស់ថាគោលដៅចម្បងរបស់គាត់មិនមែនដើម្បីទទួលបានពាក្យល្អពីអ្នកទេប៉ុន្តែគឺដើម្បីបង្ហាញភាពអស្ចារ្យរបស់គាត់នឹងទៅប្រាប់អ្នកដែលបិទបាំងសរសើរគាត់មនុស្សដែលងប់ងល់នឹងមុខមាត់សង្គមបែបនេះច្រើនតែរស់នៅដោយការពាក់របាំងមុខនិងពោពេញដោយភាពហត់នឿយខាងផ្លូវចិត្តជារៀងរាល់ថ្ងៃអ្នកមិនគួរយកអារម្មណ៍ខ្លួនឯងទៅចងភ្ជាប់នៃការប្រតិកម្មរបស់ពួកគេពេកទេព្រោះពួកគេយកចិត្តទុកដាក់ទៅលើសង្គមច្រើនជាងបុគ្គលផ្ទាល់29បើមនុស្សម្នាក់ចុចទូរស័ព្ទឬមិនផ្ដោតអារម្មណ៍ពេលដែលគេសរសើរគាត់នោះបញ្ជាក់ថាគាត់ជាមនុស្សខ្វះការគោរពនិងមិនខ្វល់ពីអ្នកដទៃឡើយឥរិយាបថនេះគឺរំលេចចេញពីភាពឆ្លើយនិងការបាត់បង់សុជីវធម៌នៅក្នុងសង្គមរបស់បុគ្គលដែលមិនឲ្យតម្លៃទៅលើទំនាក់ទំនងនៃអន្តរបុគ្គលចិត្តសាស្ត្របានចាត់ទុកថាការបំបែកការយកចិត្តទុកដាក់នៅក្នុងការសន្ទនានេះថាជាទម្រង់នៃការបដិសេធតម្លៃរបស់អ្នកដទៃដោយប្រយោលវានឹងមានឥទ្ធិពលជាអវិជ្ជមានខ្លាំងមែនទែនពួកគេកំពុងប្រាប់យើងតាមរយៈកាយវិការរបស់ពួកគេថាអ្វីដែលមាននៅក្នុងទូរស័ព្ទរបស់ពួកគេមានតម្លៃនិងគួរឲ្យចាប់អារម្មណ៍ជាងពាក្យសម្ដីល្អៗរបស់យើងទៅទៀតឧទាហរណ៍ជាក់ស្ដែងនៅពេលដែលយើងសរសើរមិត្តភក្តិម្នាក់ដែលកំពុងតែញ៉ាំកាហ្វេគាត់ចេះតែអូសទូរស័ព្ទចុះឡើងហើយតបថាដោយមិនមើលមុខយើងសោះសកម្មភាពនេះគឺមិនត្រឹមតែបំផ្លាញបរិយាកាសដ៏កក់ក្ដៅប៉ុណ្ណោះទេតែវាក៏ធ្វើឲ្យអ្នកដែលខំសរសើរនឹងមានអារម្មណ៍ថាខ្លួនឯងជារបស់ឥតបានការដែរការរស់នៅឬក៏ធ្វើការជាមួយមនុស្សដែលញៀននឹងបច្ចេកវិទ្យានិងខ្វះការយល់ចិត្តបែបនេះវានឹងធ្វើឲ្យយើងខាតបង់អារម្មណ៍ជាច្រើនវិធីដោះស្រាយដ៏មានប្រសិទ្ធភាពគឺការបញ្ឈប់ការសន្ទនាភ្លាមៗដើម្បីបញ្ជាក់ឲ្យគាត់ដឹងថាអ្នកក៏គោរពពេលវេលារបស់ខ្លួនឯងដែរ30បើមនុស្សម្នាក់តបថាអ្នកមិនចាំបាច់បញ្ចូលខ្ញុំទេនោះវាបញ្ជាក់ថាគាត់ជាមនុស្សដែលសង់របាំងការពារខ្លួនឯងក្រាស់ពេកនិងមានភាពរឹងរូសខ្លាំងសម្ដីនេះវាបង្ហាញពីផ្នត់គំនិតដ៏តឹងរ៉ឹងរបស់មនុស្សដែលមិនអនុញ្ញាតឲ្យអ្នកដទៃឬក៏ឲ្យអ្នកណាម្នាក់ទម្លុះរបាំងផ្លូវចិត្តរបស់ខ្លួនបានដូចងាយៗនោះទេតាមចិត្តសាស្ត្រការនិយាយបដិសេធដ៏គំរោះគំរើយបែបនេះគឺជាយន្តការការពារខ្លួនពីការខកចិត្តដែលពួកគេធ្លាប់បានជួបប្រទះនាពេលកន្លងមកពួកគេចាត់ទុកថាការសរសើរគឺជារឿងក្លែងបន្លំឬជាការបញ្ចើចបញ្ចើដើម្បីទាញយកផលប្រយោជន៍ទើបពួកគេវាយបកមុនដើម្បីកុំឲ្យចាញ់បោកគេឧទាហរណ៍នៅពេលដែលអ្នកសរសើរប្រពន្ធថាថ្ងៃនេះនាងធ្វើការផ្ទះហត់នឿយខ្លាំងណាស់នាងក៏តបទាំងកំហឹងថាអ្នកមិនចាំបាច់បញ្ចូលខ្ញុំទេនាងដឹងខ្លួនឯងហើយការតបតនេះវាបង្ហាញថានាងកំពុងតែមានអារម្មណ៍ថាខឹងកប់ជ្រៅនៅក្នុងចិត្តរបស់នាងចំពោះរឿងអ្វីមួយដែលធ្វើឲ្យនាងមើលឃើញពីបំណងល្អរបស់អ្នកคล้ายទៅជារឿងអាក្រក់ទៅវិញការយកឈ្នះបេះដូងរបស់មនុស្សដែលរឹងរូសបែបនេះទាមទារនូវភាពអត់ធ្មត់ខ្ពស់និងមានភាពស្មោះត្រង់ដើម្បីបញ្ជាក់តាមរយៈទង្វើជាក់ស្ដែងជារៀងរាល់ថ្ងៃយើងមិនគួរតបតទៅវិញដោយកំហឹងទេតែយើងគួរតែពន្យល់ដោយសន្តិវិធីថាយើងពិតជាឲ្យតម្លៃគាត់ចេញពីបេះដូងពិតមែន31បើមនុស្សម្នាក់ចងចាំពាក្យសរសើរនោះជារៀងរហូតនោះបញ្ជាក់ថាគាត់ជាមនុស្សដែលមានមនោសញ្ចេតនាជ្រាលជ្រៅនិងឲ្យតម្លៃយើងខ្លាំងនេះគឺឆ្លុះបញ្ចាំងពីដួងចិត្តដ៏បរិសុទ្ធរបស់បុគ្គលដែលបានចាត់ទុកពាក្យសម្ដីវិជ្ជមានប្រៀបបានទៅនឹងរតនសម្បត្តិដ៏មានតម្លៃមិនអាចកាត់ថ្លៃបានតាមការវិភាគចិត្តសាស្ត្រខួរក្បាលរបស់ពួកគេមានទំនោរផ្ទុកនូវអនុស្សាវរីយ៍ល្អៗដែលមានឥទ្ធិពលខ្លាំងនៅក្នុងចិត្តដើម្បីទុកវាថាជាធម្មពលនៅពេលប្រឈមជាមួយនឹងការលំបាក
ពួកគេមិនត្រឹមតែផ្ដល់តម្លៃទៅលើពាក្យសម្ដីទាំងអស់នេះប៉ុណ្ណោះទេតែពួកគេផ្ដល់តម្លៃទៅលើបុគ្គលដែលបាននិយាយពាក្យទាំងនោះមកកាន់ពួកគេរហូតដល់មួយជីវិតជាក់ស្ដែងជាច្រើនឆ្នាំក្រោយមកមិត្តភក្តិម្នាក់នៅតែរំលឹកប្រាប់អ្នកថាកាលពីមុនដោយសារតែអ្នកសរសើរគាត់ទើបគាត់មានកម្លាំងចិត្តតស៊ូរហូតមកដល់ថ្ងៃនេះការចងចាំដ៏លម្អិតនេះវាបញ្ជាក់ថាទង្វើតូចតាចរបស់អ្នកបានចាក់ឫសយ៉ាងជ្រៅទៅក្នុងដួងវិញ្ញាណនិងបានផ្លាស់ប្ដូរជីវិតរបស់គាត់ជាវិជ្ជមានមនុស្សដែលមានមនោសញ្ចេតនាជ្រាលជ្រៅបែបនេះគឺកម្រនឹងក្បត់មិត្តភក្តិណាស់ព្រោះពួកគេតែងតែមានការដឹងគុណនៅក្នុងបេះដូងជានិច្ចយើងគួរតែរក្សាទំនាក់ទំនងជាមួយមនុស្សប្រភេទនេះឲ្យបានល្អព្រោះពួកគេគឺជាកម្លាំងគាំទ្រដ៏រឹងមាំបំផុតសម្រាប់អ្នកនៅថ្ងៃអនាគត32បើមនុស្សម្នាក់តបវិញដោយការបង្អួតបន្ថែមនោះបញ្ជាក់ថាគាត់គឺជាមនុស្សដែលមិនព្រមឲ្យនរណាម្នាក់មើលរំលងពីភាពអស្ចារ្យរបស់ខ្លួនឯងឡើយនេះវាបង្ហាញពីភាពដែលមិនចេះឆ្អែតឆ្អន់របស់បុគ្គលដែលតែងតែចង់ឈរនៅលើកំពូលតារាងនៃភាពជោគជ័យនៅក្នុងសង្គមជានិច្ចអ្នកចិត្តសាស្ត្រចាត់ទុកទម្លាប់នៃការនិយាយបំផោងខ្លួនឯងថាជារោគសញ្ញានៃការព្រួយបារម្ភអំពីអសន្តិសុខផ្លូវចិត្តដែលបង្កប់នៅពីក្នុងយ៉ាងជ្រាលជ្រៅនៅពេលដែលអ្នកសរសើរពួកគេចំណុចមួយពួកគេត្រូវតែលើកចំណុចដ៏អស្ចារ្យជាងនេះ2ឬក៏3មកនិយាយដើម្បីបញ្ជាក់ថាពួកគេពូកែជាងអ្វីដែលអ្នកសរសើរទៅទៀតឧទាហរណ៍នៅពេលដែលអ្នកសរសើរថាគាត់ដោះស្រាយបញ្ហានេះបានល្អណាស់គាត់ក៏តបភ្លាមថាការពិតទៅខ្ញុំអាចធ្វើវាបានលឿនជាងនេះនិងល្អជាងនេះទៅទៀតទង្វើបែបនេះវាបង្ហាញពីភាពក្អេងក្អាងដែលមិនទុកចន្លោះឲ្យអ្នកស្ដាប់មានអារម្មណ៍ល្អចំពោះការប្រឹងប្រែងក្នុងការសរសើររបស់ពួកគេសោះឡើយអាកប្បកិរិយាបែបនេះច្រើនតែធ្វើឲ្យមនុស្សជុំវិញខ្លួនមានអារម្មណ៍ធុញទ្រាន់និងរាងចាលលែងចង់សរសើរនៅពេលក្រោយដោយសារតែការតបតបែបអួតអាងនេះវិធីដើម្បីទប់ទល់ដ៏ល្អបំផុតគឺគ្រាន់តែបង្ហាញការញញឹមទទួលយកដោយមិនចាំបាច់មានការជជែកដេញដោលទៅទៀតទេដើម្បីកុំឲ្យគេនឹងមានឱកាសអួតបន្ថែមទៀត33បើមនុស្សម្នាក់តបថាអូរបស់នេះខ្ញុំទិញបញ្ចុះតម្លៃទេនោះវាបញ្ជាក់ថាគាត់គឺជាមនុស្សជាក់ស្ដែងនិយមនិងមិនចង់ឲ្យគេគិតថាគាត់នឹងអួតទ្រព្យទេសម្ដីនេះវារំលេចចេញពីភាពសាមញ្ញនិងភាពរាបសាររបស់បុគ្គលដែលមានភាពឆ្លៀសវៃក្នុងការគ្រប់គ្រងការយល់ឃើញរបស់អ្នកដទៃមកលើខ្លួនតាមក្បួនចិត្តសាស្ត្រការប្រាប់ពីតម្លៃពិតប្រាកដឬក៏បង្ហាញពីតម្លៃថោកនៃរបស់របរដែលកំពុងតែពាក់វាគឺជាវិធីសាស្ត្រក្នុងការកាត់បន្ថយគម្លាតវណ្ណៈនៅក្នុងសង្គមពួកគេមិនចង់ឲ្យយើងដែលផ្ដល់ការសរសើរមានអារម្មណ៍ថាតូចចិត្តឬក៏គិតថាពួកគេជាមនុស្សហ៊ឺហាដែលចំណាយប្រាក់ខ្ជះខ្ជាយទៅលើសម្ភារៈនិយមនោះឡើយឧទាហរណ៍នៅពេលដែលអ្នកសរសើរមិត្តស្រីអ្នកថារូបដែលនាងពាក់មើលទៅតាក់ទាញនិងថ្លៃខ្លាំងណាស់នាងបែរជាប្រាប់ទាំងសើចថានាងទិញវាពីផ្សារក្នុងការបញ្ចុះតម្លៃ 50% ការឆ្លើយតបនេះវាបញ្ជាក់យ៉ាងច្បាស់ថានាងគឺជាមនុស្សដែលឲ្យតម្លៃទៅលើភាពជាក់ស្ដែងនិយមជាងការចង់បានមុខមាត់តាមរយៈការកុហកលាក់បាំងការពិតមនុស្សដែលមានចរិតបែបនេះវាងាយស្រួលនៅក្នុងការចោះសម្រុងជាមួយនឹងមនុស្សគ្រប់មជ្ឈដ្ឋាននិងមិនងាយមានចំនួនរឿងផលប្រយោជន៍ឡើយការជួបមនុស្សបែបនេះគឺជាសំណាងល្អព្រោះពួកគេជាមិត្តភក្តិដែលងាយស្រួលក្នុងការនិយាយលេងសើចនិងមិនប្រកាន់រឿងតូចតាចឡើយ34បើមនុស្សម្នាក់យំនៅពេលដែលទទួលបានការសរសើរនោះបញ្ជាក់ថាគាត់កំពុងឆ្លងកាត់ភាពតានតឹងនៅក្នុងផ្លូវចិត្តខ្លាំងឬក៏រំជួលចិត្តហួសកម្រិតនេះវាពិពណ៌នាអំពីប្រតិកម្មរាងកាយដែលបណ្ដាលមកពីការផ្ទុះឡើងនៅអារម្មណ៍ដែលត្រូវបានទប់ស្កាត់នៅក្នុងចិត្តអស់រយៈពេលយ៉ាងយូរអ្នកចិត្តសាស្ត្រយល់ឃើញថាទឹកភ្នែកដែលស្រក់ចុះនៅពេលដែលមានគេសរសើរវាគឺជាការរំដោះសម្ពាធផ្លូវចិត្តដែលបានបង្កឡើងដោយការខិតខំប្រឹងប្រែងដោយគ្មានអ្នកណាមើលឃើញកន្លងមកពួកគេប្រហែលជាឆ្លងកាត់ការលំបាកជាច្រើនទទួលរងការរិះគន់ជាច្រើនឬក៏ពួកគេមានការតស៊ូតែម្នាក់ឯងជាយូរមកហើយទើបតែឮពាក្យកក់ក្ដៅមួយនេះបានចាក់ទម្លុះបេះដូងរបស់ពួកគេតែម្ដងទៅឧទាហរណ៍ជាក់ស្ដែងនៅពេលដែលអ្នកសរសើរបុគ្គលិកថានាងពិតជាមនុស្សស្រីដែលរឹងមាំដែលអាចចិញ្ចឹមកូនបានល្អតែម្នាក់ឯងនាងស្រាប់តែស្រក់ទឹកភ្នែកដោយមិនដឹងខ្លួនការយំបែបនេះមិនមែនជាភាពទន់ខ្សោយទេប៉ុន្តែវាជាសក្ខីភាពបញ្ជាក់ថាពាក្យសម្ដីរបស់អ្នកបានប៉ះចំដំបៅផ្លូវចិត្តដែលនាងកំពុងតែព្យាបាលនៅពេលប្រឈមមុខនឹងស្ថានភាពនេះអ្នកគ្រាន់តែហុចក្រដាសសម្រាប់ជូតទឹកភ្នែកឲ្យនាងហើយអង្គុយកំដរនាងយ៉ាងស្ងៀមស្ងាត់ដើម្បីផ្ដល់កម្លាំងចិត្តទៅដល់នាងទៅបានហើយអ្នកមិនចាំបាច់រំខានឬក៏សួរសំណួរដែលនាំឲ្យនាងកាន់តែពិបាកចិត្តនោះទេគ្រាន់តែអនុញ្ញាតឲ្យនាងយំដើម្បីបញ្ចេញភាពហត់នឿយទៅបានហើយ35
បើយើងសរសើរនរណាម្នាក់ហើយម្នាក់នោះសម្លឹងមុខយើងដោយមិននិយាយអ្វីសោះនោះបញ្ជាក់ថាគាត់កំពុងតែផ្ដាច់ខ្លួនចេញពីពិភពខាងក្រៅឬខួរក្បាលរបស់គាត់មានដំណើរការយឺតទាំងនេះគឺបង្ហាញពីអាការៈរាងកាយនិងបញ្ញាស្មារតីរបស់បុគ្គលដែលមិនអាចធ្វើឲ្យអារម្មណ៍មានតុល្យភាពជាមួយនឹងស្ថានភាពនៃពេលបច្ចុប្បន្នបានភ្លាមៗនោះទេតាមការស្រាវជ្រាវបែបចិត្តសាស្ត្រការសម្លឹងដោយគ្មានប្រតិកម្មវាកើតឡើងនៅពេលដែលប្រព័ន្ធប្រសាទប្រសាទកំពុងតែស្ថិតនៅក្នុងភាពជាប់គាំងដោយសារតែភាពតានតឹងឬការគិតស្មុគស្មាញច្រើនពួកគេប្រហែលជាកំពុងគិតពីរឿងផ្សេងស្របពេលដែលអ្នកសរសើរពួកគេទើបធ្វើឲ្យការទទួលព័ត៌មានរបស់ពួកគេត្រូវរាំងស្ទះពាក់កណ្ដាលទីជាទីហោចស្ដែងនៅពេលដែលអ្នកសរសើរមិត្តភ័ក្តិដែលទើបនឹងជួបរឿងបែកបាក់គ្រួសារថាគាត់ស្លៀកពាក់ស្រស់ស្អាតណាស់គាត់គ្រាន់តែសម្លឹងមុខអ្នកដោយគ្មានចលនាកែវភ្នែកឬក៏គ្មានចម្លើយតបតអ្វីទាំងអស់សកម្មភាពនេះវាបង្ហាញយ៉ាងច្បាស់ថាព្រលឹងរបស់គាត់មិនបាននៅជាប់នឹងខ្លួនទេហើយគាត់ក៏មិនបានដឹងថាអ្នកកំពុងនិយាយអ្វីឲ្យប្រកាសដែរការទាមទារចម្លើយតបពីមនុស្សដែលស្ថិតនៅក្នុងស្ថានភាពបែបនេះវាគឺជារឿងអយុត្តិធម៌បំផុតចំពោះផ្លូវចិត្តដែលពួកគេកំពុងតែបែកបាក់អ្នកគួរតែហៅឈ្មោះពួកគាត់ម្ដងទៀតដោយសម្ដីទន់ភ្លន់ឬគ្រាន់តែញញឹមហើយបដូរប្រធានបទទៅរឿងសាមញ្ញវិញទៅដើម្បីជួយកំសាន្តអារម្មណ៍ទៅដល់គាត់36បើមនុស្សម្នាក់សរសើរហើយរំលឹកខ្លួនឯងឡើងវិញម្ដងហើយម្ដងទៀតនោះវាបញ្ជាក់ថាគាត់កំពុងតែព្យាយាមចាក់បញ្ចូលធម៌ពលវិជ្ជមានចូលទៅក្នុងផ្លូវចិត្តហើយនេះវារំលេចពីយន្តការការពារខ្លួនដ៏ឈ្លាសវៃរបស់បុគ្គលដែលយល់ដឹងពីសារៈសំខាន់នៃការស្រឡាញ់ខ្លួនឯងនិងការផ្ដល់តម្លៃឲ្យខ្លួនឯងតាមក្បួនចិត្តសាស្ត្រការនិយាយរំលឹកពីសារវិជ្ជមានទៅកាន់ខ្លួនឯងវាគឺជាវិធីសាស្ត្រនៅក្នុងការពង្រឹងទំនុកចិត្តនិងការរៀបចំប្រព័ន្ធការគិតឡើងវិញពួកគេប្រើប្រាស់ពាក្យសរសើររបស់យើងជាវត្ថុធាតុដើមដើម្បីបង្កើតជាអាវក្រោះការពារផ្លូវចិត្តពីការរិះគន់ឬភាពតានតឹងនៅថ្ងៃអនាគតឧទាហរណ៍នៅពេលដែលអ្នកសរសើរថាគាត់ពិតជាមានសមត្ថភាពគាត់ក៏រអ៊ូតិចម្នាក់ឯងថាមែនហើយខ្ញុំពិតជាអាចធ្វើវាបានដោយជោគជ័យទង្វើនេះវាបញ្ជាក់ថាគាត់កំពុងតែសន្សំថាមពលពីយើងដើម្បីប្រែក្លាយវាឲ្យទៅជាកម្លាំងរុញច្រានផ្ទាល់ខ្លួនរបស់គាត់ក្នុងការជំនះឧបសគ្គនៅពេលខាងមុខមនុស្សដែលមានទម្លាប់បែបនេះច្រើនតែមានភាពរឹងមាំពីខាងក្នុងផ្លូវចិត្តរបស់គាត់និងមិនងាយបោះបង់ចោលនូវគោលដៅរបស់ខ្លួនដោយសារតែឧបសគ្គតូចតាចឡើយយើងក៏បីបន្តផ្ដល់កម្លាំងចិត្តទៅដល់ពួកគាត់បន្ថែមទៀតព្រោះពាក្យសម្ដីរបស់យើងកំពុងតែដើរតួជាក្របពូជនៃក្តីសង្ឃឹមនៅក្នុងបេះដូងរបស់គាត់ហើយ37នៅពេលដែលយើងសរសើរនរណាម្នាក់ហើយម្នាក់នោះតបមកវិញថាកុំនិយាយអីនាំតែវាសយទេនោះវាបង្ហាញថាគាត់ជឿទៅលើរឿងអបិយជំនឿនិងព្រួយបារម្ភពីអនាគតសម្ដីនេះវាបង្ហាញពីការគិតបែបអភិរក្សនិយមនិងមានក្តីកង្វល់របស់បុគ្គលដែលតែងតែភ័យខ្លាចពីភាពជោគជ័យនិងនាំមកនូវសំណាងអាក្រក់ជាប់មកតាមក្រោយជានិច្ចក្នុងន័យចិត្តសាស្ត្រភាពភ័យខ្លាចកើតចេញពីជំនឿស៊ុបទៅលើច្បាប់នៃការប៉ះប៉ូវឬជំនឿដែលគិតថាពិភពលោកមិនអនុញ្ញាតឲ្យនរណាម្នាក់មានក្តីសុខពេញលេញដោយគ្មានការដាក់ទោសឡើយពួកគេចាត់ទុកថាការសរសើរខ្លាំងៗគឺជាការដាក់ព្រលឹងអាក្រក់ឲ្យងាកមកចាប់អារម្មណ៍និងបំផ្លាញសមិទ្ធផលដែលពួកគេកំពុងតែមាននៅក្នុងដៃនាពេលបច្ចុប្បន្នឧទាហរណ៍នៅពេលដែលអ្នកសរសើរថាកូនរបស់ឯងធាត់ឡើងទៅលុកទលុនគួរឲ្យស្រឡាញ់នាងបញ្ញាប់តបវិញថាកុំសរសើរពេកខ្លាចវាឈឺឬក៏វាគ្រុនក្តៅការឆ្លើយតបបែបនេះមិនមែនមានន័យថានាងមិនសប្បាយចិត្តទេតែនាងកំពុងតែប្រើជំនឿដើម្បីការពារសុវត្ថិភាពរបស់កូនទៅតាមគំនិតចាស់ទុំកាលពីដើមការវែកញែករកខុសរកត្រូវជាមួយមនុស្សដែលមានជំនឿបែបនេះវាគឺជារឿងខាតពេលនិងអាចបណ្ដាលឲ្យមានការថ្នាំងថ្នាក់ចិត្តថែមទៀតផងវិធីដ៏ល្អអ្នកគ្រាន់តែងក់ក្បាលយល់ស្របតាមពួកគេបន្តិចទៅដើម្បីឲ្យពួកគេមានអារម្មណ៍ស្ងប់ចិត្តនិងមិនចាត់ទុកថាអ្នកគឺជានិមិត្តរូបនៃរឿងចង្រៃ38បើមនុស្សម្នាក់ឆ្លើយតបដោយការសួរទៅកាន់អ្នកដទៃក្បែរនោះវិញនេះវាបញ្ជាក់ថាគាត់គឺជាមនុស្សត្រូវការការគាំទ្រជាសម្លេងភាគច្រើនតាមការវិភាគផ្លូវចិត្តការស្វែងរកការគាំទ្រពីតួអង្គទី2ទី3ទី4និងទី5វាជាយុទ្ធសាស្ត្រដើម្បីបញ្ជាក់ថាពាក្យសរសើរទី1វាមិនមែនជារឿងកុហកទេឬវាមិនមែនជារឿងបញ្ចែកបញ្ចើនោះឡើយពួកគេត្រូវការទិន្នន័យបន្ថែមដើម្បីឲ្យខួរក្បាលរបស់ពួកគេអាចធ្វើការសន្និដ្ឋានបានថាពួកគេពិតជាស័ក្តិសមនឹងទទួលបានការសរសើរនោះពិតប្រាកដមែនទេជាក់ស្ដែងនៅពេលដែលអ្នកសរសើរមិត្តម្នាក់ថាថ្ងៃនេះតបតែងមុខបានស្អាតប្លែកនាងមិនតបនឹងអ្នកទេតែបែរជាងាកទៅសួរមិត្តភក្តិម្នាក់ទៀតថាពិតមែនដែរទេមើលទៅស្អាតដូចគាត់និយាយមែនអត់សកម្មភាពនេះវាបញ្ជាក់ថានាងនៅតែមានមន្ទិលសង្ស័យចំពោះរូបសម្រស់ខ្លួនឯងហើយត្រូវការអ្នកគាំទ្រជាច្រើនអ្នកទើបអាចបណ្ដេញភាពសង្ស័យនោះបាន
មនុស្សដែលមានចរិតលក្ខណៈបែបនេះច្រើនតែងាយរងគ្រោះដោយសារតែសម្ដីរបស់អ្នកដទៃព្រោះសេចក្តីសុខរបស់គេត្រូវពឹងផ្អែកទៅលើការសម្រេចរបស់អ្នកខាងក្រៅទាំងស្រុងយើងមិនគួរបង្ហាញការអាក់អន់ចិត្តទេប្រសិនបើគេងាកទៅសួរអ្នកផ្សេងព្រោះវាគ្រាន់តែជាទម្លាប់ស្វែងរកសុវត្ថិភាពផ្លូវចិត្តរបស់ពួកគេតែប៉ុណ្ណោះ39បើមនុស្សម្នាក់ទម្លាក់ការសរសើរហើយបង្វែរទៅនិយាយរឿងអវិជ្ជមានរបស់អ្នកដទៃនោះវាបញ្ជាក់ថាគាត់គឺជាមនុស្សពោពេញទៅដោយការច្រណែនឈ្នានីសនេះវាបង្ហាញពីអាកប្បកិរិយាដ៏អាក្រក់របស់បុគ្គលដែលប្រើប្រាស់ភាពជោគជ័យរបស់ខ្លួនឯងគឺជាអាវុធដើម្បីទៅវាយប្រហារលើបុគ្គលដែលខ្លួនសក់ខ្ពើមអ្នកចិត្តសាស្ត្រយល់ឃើញថាពួកគេមិនមានក្តីសុខជាមួយនឹងការសម្រេចបាននៃលទ្ធផលល្អរបស់ខ្លួនឯងនោះទេលុះត្រាតែពួកគេបានជន់ឈ្លីអ្នកដទៃឲ្យទាបជាងខ្លួនជាមុនសិនការសរសើររបស់យើងត្រូវបានគេប្រើជាឈ្នន់ដើម្បីបើកឆាកសន្ទនាវាយប្រហារនិងបង្ហាញយ៉ាងច្បាស់ពីភាពកខ្វក់នៅក្នុងប្រព័ន្ធគំនិតរបស់ពួកគេជាក់ស្ដែងនៅពេលដែលអ្នកសរសើរគាត់ថាធ្វើបទបង្ហាញបានល្អគាត់តបថាអរគុណហើយបន្តថាវាមិនដូចមិត្តភក្តិម្នាក់ទៀតទេដែលធ្វើខុសរហូតនោះការទាញអ្នកដទៃទម្លាក់ចូលក្នុងរឿងដែលមិនពាក់ព័ន្ធនេះវាបញ្ជាក់ថាគាត់មានគំនុំលាក់បាំងនិងចង់លើកដំកើងខ្លួនឯងតាមរយៈភាពបរាជ័យរបស់គេការប្រស្រ័យទាក់ទងជាមួយមនុស្សប្រភេទនេះគឺមានហានិភ័យខ្ពស់ណាស់ព្រោះថ្ងៃណាមួយពួកគេអាចនឹងយកអ្នកទៅប្រៀបធៀបដើម្បីជន់ឈ្លីដូចគ្នាដែរយើងគួរតែបិទបញ្ចប់ការសន្ទនាភ្លាមៗដោយមិនចូលរួមវែកញែកដើម្បីកុំឲ្យខ្លួនខ្លាចជាចំណែកនៃការនិយាយដើមគេដោយមិនដឹងខ្លួន40ចុងក្រោយបើសិនជាមនុស្សម្នាក់ញញឹមយ៉ាងស្រស់សម្លឹងភ្នែករបស់យើងចំនៅពេលដែលយើងសរសើរពួកគេរួចតបថាពាក្យអរគុណនោះបញ្ជាក់ថាគាត់គឺជាមនុស្សដែលមានភាពឆ្លៀសវៃខាងអារម្មណ៍ខ្ពស់ឬក៏យើងហៅថាគាត់មាន EQ ខ្ពស់ហើយពួកគាត់ក៏មានភាពស្មោះត្រង់ខ្លាំងណាស់ដែរនេះវារំលេចចេញពីទម្រង់នៃការឆ្លើយតបដ៏ល្អឥតខ្ចោះបំផុតនៅក្នុងសិល្បៈនៃទំនាក់ទំនងនិងបង្ហាញពីភាពតាក់ទាញរបស់បុគ្គលដែលមានបុគ្គលិកលក្ខណៈឆ្នើមនៅក្នុងក្បួនចិត្តសាស្ត្រការញញឹមចេញពីបេះដូងផ្សារភ្ជាប់ជាមួយនឹងការសម្លឹងកែវភ្នែកវាគឺជាកាយវិការដែលបញ្ជាក់ពីការផ្ដល់តម្លៃការគោរពនិងការកសាងទំនុកចិត្តពួកគេមិនត្រឹមតែទទួលយកពាក្យសរសើរដោយក្តីរំភើបប៉ុណ្ណោះទេតែពួកគេថែមទាំងបញ្ជូនថាមពលនៃក្តីស្រឡាញ់ត្រឡប់ទៅកាន់អ្នកនិយាយវិញផងដែរឧទាហរណ៍ជាក់ស្ដែងនៅពេលដែលអ្នកសរសើរថាសេវាកម្មរបស់គាត់ល្អណាស់គាត់ក៏សម្លឹងភ្នែករបស់អ្នកដោយក្តីកក់ក្ដៅញញឹមចេញមកយ៉ាងពិតប្រាកដហើយពោលពាក្យអរគុណដោយសម្លេងទន់ភ្លន់ការឆ្លើយតបបែបនេះគឺធ្វើឲ្យអ្នកផ្ដល់ពាក្យសរសើរនឹងមានអារម្មណ៍ថាពេញចិត្តខ្លាំងនិងចង់បន្តធ្វើអំពើល្អទៅកាន់អ្នកដទៃទៀតនៅពេលក្រោយអ្នកដែលមានសមត្ថភាពគ្រប់គ្រងអារម្មណ៍កម្រិតខ្ពស់បែបនេះគឺតែងតែទទួលបានភាពជោគជ័យនៅក្នុងអាជីពការងារនិងជីវិតគ្រួសាររបស់ពួកគេយ៉ាងងាយស្រួលយើងគួរតែរៀនសូត្រពីអាកប្បកិរិយាដ៏ថ្លៃថ្នូរនេះដើម្បីយកមកអនុវត្តនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងក្នុងការកសាងទំនាក់ទំនងដ៏មានអត្ថន័យយូរអង្វែងអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា